អត់ស្រឡាញ់កូនពុកអត់យល់ពីកូនពុកអត់មានពេលឲ្យកូនពុកខ្លះបងប្អូនមួយខែជួបមកកូនបានតែ2ដងទេពុកខ្លះទៀតជួបកូនបានតែពេលយប់ទេប៉ុន្តែចង់ប្រាប់កូនទាំងអស់គ្នាថាមិនមែនអត់ជួបកូនអត់និយាយពាក្យព្រោះមួយកូនអត់នាំកូនទៅញ៉ាំអីអត់អីហ្នឹងមិនមែនថាពុកអត់ស្រឡាញ់កូនទេគេថាមនុស្សប្រុសអត់សូវចេះស្រឡាញ់កូនទេស្រឡាញ់តែមនុស្សស្រីដោយសំអាងថាគាត់ជាបកើតគាត់ជាអ្នកថែរក្សាអីចឹងទៅប៉ុន្តែខ្ញុំចង់បញ្ជាក់បន្តិចថាមនុស្សប្រុសធ្វើត្បិតតែគាត់មិនមែនជាអ្នកបង្កើតបីបាច់ថែរក្សាហើយមិនសូវចេះនិយាយស្ដីមួយកូនឲ្យបានព្រោះភាសាមែនប៉ុន្តែមិនមែនមានន័យថាមនុស្សប្រុសអត់ស្រឡាញ់កូនទេមនុស្សប្រុសអត់សូវចេះភាកច្រើនអត់សូវចេះអានេះអាណាអញ្ចឹងទេប៉ុន្តែទំហំនៃការទទួលខុសត្រូវនិងទំហំនៃការស្រឡាញ់របស់គាត់ចំពោះកូនធំធេងមិនចាញ់ម្ដាយទេហើយកន្លែងនេះខ្ញុំចង់បញ្ជាក់ទៅកាន់កូនទាំងអស់ដែលច្រើនថាមានឪពុកថាឪពុកមិនសូវស្រឡាញ់ឪពុកតែងតែនិយាយអត់ព្រោះឪពុកតែងតែមិនសូវខែជាមួយគាត់ណាដោយសារអីឪពុកគឺមានតួនាទីទទួលខុសត្រូវរ៉ាប់រងគ្រួសារទាំងមូលពេលវេលានិងការរស់ស៊ីរបស់គាត់គាត់ផ្ដោតទៅលើមជ្ឈដ្ឋានខាងក្រៅគាត់គឺជាអ្នកប្រឹងរកលុយកាក់ទ្រព្យសម្បត្តិមកផ្គត់ផ្គង់គ្រួសារហើយអត់សូវបានមានពេលជាមួយកូនទេហើយអាចចន្លោះនៅអត់មានពេលជាមួយកូនហ្នឹងកូនជាច្រើនអត់សូវយល់ពីភាពហត់នឿយនិងលំបាករបស់ឪពុកម៉ានេះតែងតែគិតថាពុកអត់ស្រឡាញ់កូនពុកអត់យល់ពីកូនពុកអត់មានពេលឲ្យកូនពុកខ្លះបងប្អូនមួយខែជួបមកកូនបានតែ2ដងទេពុកខ្លះទៀតជួបកូនបានតែពេលយប់ទេប៉ុន្តែចង់ប្រាប់កូនទាំងអស់គ្នាថាមិនមែនអត់ជួបកូនអត់និយាយពាក្យព្រោះមួយកូនអត់នាំកូនទៅញ៉ាំអីអត់អីហ្នឹងមិនមែនថាពុកអត់ស្រឡាញ់កូនទេពុកតែងតែគិតនឹងបារម្ភអំពីសុខទុក្ខកូនជានិច្ចទោះបីពុកមិននិយាយក៏ដោយពីពួកអីពុកគិតថាមានម៉ាក់កូនដែលជាមេគ្រួសារមួយមើលថែកូនកូនឲ្យបានល្អតួនាទីរបស់ម៉ាក់មើលថែកូនឲ្យបានត្រឹមត្រូវតួនាទីរបស់ពុកគឺខិតខំរកលុយរកកាក់ឲ្យម៉ាក់ដើម្បីទ្រទ្រង់គ្រួសាររបស់យើងដើម្បីឲ្យរស់នៅក្នុងសង្គមមានជីវភាពធូរធារជាងគេមិននិយាយពាក្យព្រោះមិននិយាយពាក្យផ្អែមល្ហែមជាមួយកូនមិនមែនមានន័យថាមិនស្រឡាញ់កូនទេពីពុកជាទីស្រឡាញ់របស់កូន។